ែងហ្នឹងឯងអោថកយន្តបាទព្រោះបន្តិចបាទបាទខ្លាំងខ្លាំងអើមកធួតអើអូឡាំបោឡាំបោអូខេដល់យើងដើរផងទៅមកបាទបាទបាទអររស់3បាទនេះអេម៉ាសិន3បាទមួយនោះអត់ពី140មួយនោះអត់អអានេះសិនពី140ខាងនោះអត់ពី140ដែរអានេះតែ120បាទដល់ហើយអឺអស់នេះល្អមើលមែនតើបាទមាន100អាមុខ100អឺ120នឹងមើលច្បាស់ហ្នឹងអានេះ140ទៅអានេះ155អត់ទេដល់ហើយបាទខំព្រៃយ៉ាងណា